បាទអូខេសួស្តីអ្នកនាងអញ្ចឹងវីដេអូនេះខ្ញុំបង្ហាញអ្នកនាងតទៅជាមួយនឹងការធ្វើរូបបែបនេះជាសៀវភៅ 3D នៅក្នុងកម្មវិធី Adobe Photoshop CC 2019ហើយខ្ញុំបញ្ជាក់អ្នកនាងគ្នាបន្តិចរូបសៀវភៅ 3D នេះយើងអត់ចាំបាច់ design អីច្រើនទេខ្ញុំធ្វើលក្ខណៈបែបសាមញ្ញខ្ញុំយកពុំគំរូរបស់គេមកខ្ញុំយកមកធ្វើអញ្ចឹងខ្ញុំនឹងធ្វើបែបនេះដើម្បីបង្ហាញអ្នកនាងគ្នាអូខេអញ្ចឹងបើឲ្យខាតពេលយូរយើងចាប់ប្រាំងទាំងអស់គ្នាតែម្ដងយ៉ាជប់ខ្ញុំបើកអូខេខ្ញុំបើក Adobe Photoshop មួយអូខេយើងរងចាំបន្តិចអូខេឥឡូវខ្ញុំបើក Adobe Photoshop រួចហើយខ្ញុំចូលទៅយកសោះមួយខ្ញុំ open ទៅយក software មួយមកដែលវាមានស្រាប់ទេខ្ញុំ search ថា book cover ខ្ញុំយកនេះមួយយ៉ាវាស្លោមែនតើអ្នកនរនេះអូខេខ្ញុំបិទនេះចោលមួយសិនអូខេអញ្ចឹងបានប៉ុណ្្នេះហើយអញ្ចឹងអ្វីដែលអ្នកនរគ្នាត្រូវធ្វើឥឡូវខ្ញុំនឹងយើងមាន tool មួយនៅក្នុងការធ្វើគឺខ្ញុំយក rectangle tool យកមកគូសតែម្ដងអត់ចាំបាច់អីញេញ៉ៃទេអូខេ rectangle tool នេះអូខេខ្ញុំយក tool មួយនេះមកបរិយាធំតិចខ្ញុំគូសវាយកតែម្ដងអូខេគូសប៉ុណ្្នេះមកវាយើងដូរពណ៌ដាក់ពណ៌នេះមកអូខេហើយអ្នកនរគ្នាចុច control ឲ្យជាប់ដើម្បីធ្វើការទាញចុច control មកចាប់ទាញអូខេខ្ញុំចុច control ហើយខ្ញុំដាក់ mouse មកអ្នកនរគ្នាចាប់ទាញតាមខ្ញុំអញ្ចឹងមកវានឹងបានជាសៀវភៅមួយអូខេដូចជាមិនមានអីបបាក់ទេរបៀបនៃការធ្វើបែបនេះគឺវា easy មែនទេហើយហើយដូចជាមើលខ្ញុំរិចមើលបន្តិចមើលមានលើសមានខុសអីហើយអូខេអីដូចជាខ្វះឡៃនេះយើងទាញទាញឡៃនេះបន្តិចមកគេយើងសេរីបណ្ណាមកល្មមណាគេយើងសេរីមកត្រូវមកខ្ញុំដាក់ប៉ុណ្្នេះអូខេទាញនេះបន្តិចទៀត enter មួយយ៉ាតែនេះដូចជារឿងនេះបន្តិចអូខេអាខាងលើនេះទាញអាចចាស់ត្រូវយ៉ាងវិញទាញលើអូខេប៉ណ្ណឹងមកហើយខាងក្រោមនេះគឺពណ៌ក្រហមអញ្ចឹងយើងយករឹកចង្កោ tool មួយទៀតមកដើម្បីធ្វើការគូសអូខេខ្ញុំទាញវាប៉ុណ្្នេះមកខ្ញុំដូរវាទៅជាពណ៌ក្រហមអូខេខ្ញុំចុច control ឲ្យជាប់មកចាប់ទាញវាយកមកដាក់មកវាអត់មានអីពិបាកទេអូខេអុយនេះដាក់នេះខាងក្រៅមករុញក៏នេះមកវាយ៉ាសាមញ្ញមែនទេអ្នកនរគ្នា easy easy ហើយបើរិចមើលនេះមកមានអីតែខុសកោហ្នឹងកន្លែងនេះអីយ៉ាអូខេទាញឡើងនេះបន្តិចយើងបរិចរួមមើលមកល្មមអូខេណាប់បណ្ណិចរួចរាល់ហើយអ្នកទាំងអស់គ្នាកុំឲ្យវាញេញ៉ៃខ្ញុំចាក់សោវាមកសិលិចទាំងពីរចុចលើរូបសោនេះមួយមកកុំឲ្យយើងធ្វើកិច្ចការទៅកុំឲ្យវាប៉ះដល់វាខូចទ្រង់ទ្រាយអូខេយើងចាក់ពណ៌មួយទៀតខ្ញុំចូលទៅមើលគំរូដែលបានធ្វើបាញ់មិញយើងដាក់បែបម៉េចវិញbook cover ពណ៌រៀងត្រួយចេកអូខេពណ៌នេះចឹងយើងចូលទៅយក rectangle tool មួយទៀតមកយើងយកមកគូសកាត់ពីលើមួយមកអ្នកនរគ្នាអូខេហើយយើងរើសពណ៌រៀងយ៉ាចុច control ឲ្យជាប់ហើយយើងធ្វើការចាប់ទាញវាតែម្ដងមក control ឲ្យជាប់
ើងសេរីវាប៉ុណ្ណាមកយើងស្រឡាញ់មកយើងចង់បានយើងគិតថាវាត្រូវហើយអូខេ good អូខេខ្ញុំដាក់ finish មកអូខេរួយរួយវាខាត់លឿនបន្តិចអ្នកនរគ្នាកុំភ្លេចចុច control ឲ្យជាប់អាហ្នឹងបានយើងអាចទាញវាទៅតាមទំអីដែលយើងចង់បានបើយើងអត់ចុច control ទេយើងទាញអត់ទៅទេបើបបាក់ໄວ control T មួយមកម៉ៅស្ដាំយូពាកថា warp នេះយើងសេរីស្រួលជាងអាមិញណាអូខេបបាក់សេរីដែរហ្នឹងវាយើងមិនស្រួលសេរីណាធ្វើមួយអូហត់កើតនៅតែចេញអូខេប៉ណ្ណឹងចុះយើងចាក់រឹកចង្កល់នេះមួយទៀតផ្លឹបកុំឲ្យញ៉ៃញ៉ៃអញ្ចឹងអីដែលយើងទៅធ្វើបន្តទៀតហ្នឹងគឺយើងសរសេរអក្សរធម្មតាមករៀនរក្សាសិទ្ធដៅរៀនកុំព្យូទ័រ101យក tool អក្សរ T មកយើងអូយ slow មែនតើកុំព្យូទ័រខ្ញុំអញ្ចឹងខ្ញុំដាក់ថាខ្ញុំដូរ font អូខេមើលទៅដូចអត់សូវស្អាតទេនេះយើងតែខ្ញុំបញ្ជាក់ខ្ញុំមិនមែនជា professional ខាងនឹងទេនេះយើងអូខេមកយើងសេរីមើលមើលលមុំអូខេបណ្ដឹងចុះនេះយើងអានេះអ្នកនរនេះអាច design បែបផ្សេងផ្សេងទៀតណាតាមអីដែលយើងស្រឡាញ់ឥឡូវខ្ញុំធ្វើបណ្ដឹងចុះហើយយើងយក logo រៀនកុំព្យូទ័រ101មកដាក់មួយមកហើយគេខ្ញុំចូលទៅយកវាមួយសិននៅ line ណា line នេះចេះអូ why okay line នេះខ្ញុំកាត់វាយកមកដាក់មកអូខេចាប់ទាញវាយកមកហើយខ្ញុំយក tool នេះមួយមកកាត់ចោលអូខេហើយប្រងវាទូចតិចដូចជាមានជាប់ស្អីទៀតអូខេខ្ញុំចាប់ទាញវាទូចប៉ានេះមកខ្ញុំដាក់វា line នេះចាប់ទាញអូខេអ្នកនរគ្នាប៉ណ្ណឹងឯងដូចជាមិនមានអីទៀតទេអូខេអឺតែតោងមួយកាន save អ្នកនរគ្នាចេះ save ហើយយើង save ទៅហើយយកវាទៅដាក់នៅ line ណា line ណាអូខេតាមនឹងចុះអូខេរួចរាល់អ្នកនរគ្នាអញ្ចឹងអរគុណច្រើនសម្រាប់ការចំណាយពេលទស្សនាវីដេអូនេះបើសិនជាចូលចិត្ត complete like វីដេអូនឹងមួយទៅហើយ yeah subscribe channel YouTube មួយបើសិនជាអ្នកនរគ្នាគិតថាមានប្រយោជន៍អូខេអរគុណច្រើនជួបគ្នាវីដេអូក្រោយបាយបាយ